chapter 3. ដូច្នេះខ្ញុំនឹងអាននៅបទគម្ពីរពេត្រុសទី1ចំពុក3ខ8 9ហើយនឹងខ13ទៅដល់ខ18ក្រោយបងអស់នេះចូលឲ្យគ្រប់គ្នាមានគំនិតតែមួយព្រមទាំងមានចិត្តអាណិតអាសូរហើយស្រឡាញ់គ្នាជាបងប្អូននិងមានចិត្តទន់សន្តោសហើយសុភាពខ9ឥតធ្វើការអាក្រក់ស្នងនឹងការអាក្រក់ឬពាក្យប្រមាថស្នងនឹងពាក្យប្រមាថឡើយគឺត្រូវឲ្យពរវិញដោយដឹងថាទ្រង់បានហៅអ្នករាល់គ្នាមកក្នុងសេចក្តីនេះឯងដើម្បីបានប្រពរជាមរតកបើអ្នករាល់គ្នាឧស្សាហ៍នឹងប្រព្រឹត្តការល្អនោះតើមានអ្នកណានឹងធ្វើបាបដល់អ្នករាល់គ្នាខ14តែបើអ្នករាល់គ្នាត្រូវរងទុក្ខដោយព្រោះសេចក្តីសុចរិតវិញនោះអ្នករាល់គ្នាមានពរពិតមិនត្រូវឲ្យអ្នករាល់គ្នាមិនត្រូវឲ្យអ្នកខ្លាចចំពោះសេចក្តីស្ញែងខ្លាចរបស់គេឡើយក៏កុំឲ្យថប់បារម្ភដែរខ15ចូលឲ្យតាំងព្រះគ្រឹះឡើងជាបរិសុទ្ធនៅក្នុងចិត្តអ្នករាល់គ្នាទុកជា